ស្មើមេឃច្រើនអណែកគ្មានអ្វីស្មើផ្កាយបើប្រៀបគុណម្ដាយធំហើយឆ្ងាយធំអ្វីស្មើមេឃច្រើនអណែកគ្មានអ្វីស្មើផ្កាយបើប្រៀបគុណម្ដាយធំហើយឆ្ងាយគ្មានអ្វីប្រៀបផ្ទឹមថ្ងៃនេះកូនលាម៉ែមួយគ្រាទាំងក្តីសងខំសូមម៉ែញញឹមសង្ឃឹមថាកូនបានជោគជ័យកើតមកកំព្រាកម្មវេរាឲ្យព្រាត់ឪពុកមិនដែលឃើញមុខសែនឈឺចុកទុកព្រួយរាល់ថ្ងៃម្ដាយពីការភ្នែកពីពុនរែកកម្មពីលោកីតស៊ូនិស័យដូចបាក់សីក្នុងដៃព្រានកម្មស្រែកសួរទៅមេឃមេឃក៏មិនផ្ដល់ចំឡើយតើធ្វើមិនដេចឡើយ បាយបង្គំព្រះមហេសី ហើយមហាផ្លឹបគេឈកជីតានាង12មកឲ្យវាដឹងព្រះស្វាមីយើងបញ្ឈួនទោះទាយប្រហែលអ្នកប៉ុណ្ណឹងបានហើយ បាននិយាយថានាង12ជាស្រីចង្រៃយកនាងទៅបោះបង់ចោលឬក៏សម្លាប់ចូលក៏បានដែរ ចាប់បងវា ខ្ញុំចង់ស្លាប់ទេចាបង ចាបងក៏មិនចង់ស្លាប់ដែរ ចង់ស្លាប់ទេ ចាអូនក៏មិនចង់ស្លាប់ដែរបង កសោខ្ញុំខ្លាចណាស់ខ្ញុំមិនខ្លាចដែរបង ខ្លាចណាស់បងខ្លាចណាស់បងខ្លាចណាស់ បងខ្លាចព្រះមេតា ឥឡូវនេះយើងមានរឿងចង់ប្រាប់ រឿងអីរឿងអី ព្រះមហេសីជាយៈនឹងអីយើងខ្លាចណាស់ ណែណែណែកុំនិយាយលឺទៅមកដល់កាច់កយើងទៅ ក៏លឺទៅពេលនេះហើយត្រូវយកនាងពី10ហើយទៅណាក៏មិនដឹង ហើយមែនហើយព្រះអង្គក៏ត្រូវស្នេហ៍កេងលួមិនដឹកណាមិនងើបសោះ តាមយើងខំឲ្យយើងសឿឲ្យមើលព្រះណាសឿមិនបានខ្លាចហើយខ្ញុំខ្លាចហើយខ្ញុំស្អី អីគ្រាណាដល់នេះសាលអើយទេមអើយភារាំង ចៅយាយចៅត្រូវតែទៅនៅជាមួយសម្ដេចអ៊ំហើយ ហេតុអ្វីខ្ញុំត្រូវទៅនៅជាមួយសម្ដេចអ៊ំម្ចាស់យាយ ព្រោះសម្ដេចអ៊ំសន្តាមីចង់យកចៅទៅនៅជាមួយនោះអើយព្រោះអើយចៅជាកូនភ្លោះជាមួយនាងកងច័ន្ទនោះអើយក ង្រៃមិនចង់ទៅទេកង្រៃចង់នៅជាមួយសម្ដេចយាយចង់នៅជាមួយព្រះមេដាបេដា អត់ទេកងរៃព្រោះអើយកងរៃជាបងប្អូនភ្លោះទៅនៅជាមួយគ្នាគឺនៅនោះបែកបាក់ក្រុមគ្រួសារសម្ដេចសន្តាមីមយោត្រូវតែទៅជាមួយណាកងរៃ សម្ដេចព្រះគ្រូខ្ញុំសូមថ្វាយបង្គំ ល្អហើយនាងឯងមកយកនាងកងរៃមែនទេ ចាសម្ដេចព្រះគ្រូខ្ញុំមកយកកាងរៃតាមសម្ដីរបស់សន្តិមា ហេតុអ្វីនាងសន្តានាមិនមកយកខ្លួនឯង ចាសម្ដេចព្រះគ្រូនាងសន្តិមាពេលនេះវាវឹកជាមួយនឹងប្រុសខ្លាំងណាស់ទើបវាមិនអាចមកបាន ណាមួយវាពេលនេះកំពុងតែធ្វើបាបកម្មជាមួយនឹងនាង12 អឺមិនអុយទេ ចាំយើងហៅនាងកងរៃមកអុយកងរៃកងរៃចៅយាយក ង្រៃមកហើយសម្ដេចយាយ ថ្វាយបង្គំម្ចាស់យាយទៅកងរៃ ថ្វាយបង្គំម្ចាស់យាយ អូល្អណាស់កាងរៃចៅយាយកាងរៃទៅនៅជាមួយយាយណាចៅទៅនៅជាមួយព្រះមេដាថ្មីណាព្រះមេដាសន្តិមាប្រកាសជាស្រឡាញ់ចៅខ្លាំងណាស់ព្រោះចៅមានឈាមជួជាមិនដូចជានាងពីដណ្ដាប់នោះទេ មកតាមអញភ្លាមបើមិនចង់ស្លាប់ លេខខ្ញុំ មកតាមយើងតាមមកប្រយ័ត្នវាយមកតាមយើងទៀតមកលឿនលឿន ខ្លួននឹងឯង គួយលៀងអង្គុយឲ្យស្រួល អញត្រូវការគ្រាប់ធ្មេនាងឯងទាំងពីរដណ្ដប់ ជើងពៀនព្រះម៉ែម្ចាស់មកដល់ហើយ អើអញត្រូវការខ្វះគ្រាប់ធ្មេគ្រាប់ធ្មេនាងពីរដណ្ដប់ ផ្ដើមពេលនាងឯងមុនគេ នាងរំចង់កូនបងខ្វះមកអញហើយ ម៉ែឈឺណាស់អើយ អញនាងពៅនាងកូនជើងល្អកូនដែលយើងស្រឡាញ់ជាងគេសល់ធ្មេនឹងឯងយើងខ្វះឲ្យគ្រប់វាដណ្ដាប់ បងកណ្ដោសោមកជួយហើយ អត់មកជំហេទេ ណាកូន ហ៎អ្នកណាមកជួយវាអ្នកណាមកជួយវា មានរឿងអីព្រះម៉ែម្ចាស់ យើងជាព្រះអិននាងមិនឈប់ធ្វើអំពើបាបទេយើងនឹងឲ្យផ្ទះបាញ់នាង អូព្រះអែមជាម្ចាស់ខ្ញុំរើហើយព្រះអែម ឈឺណាអូនមកឈឺណាខ្ញុំក៏ឈឺដែរបងខ្ញុំមើលបាត់ឃើញតែបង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 អូនណាណាអូនណាណាអូនណាខ្ញុំឈឺណាឈឺណាអូយឈឺណាឈឺណាឈឺណាបងឈឺណាឈឺណាបងបងខ្ញុំឈឺណាបងបងក៏ឈឺដែរអូនអូម្នាក់គាត់នៅបងបងរត់អូននៅបងបងរត់ទៅបងបងឈឺបែបនេះបងសំទោស ហែកនឹងខ្លួនហើយអញក៏មិនដាច់មួយ ឯងខ្ញុំបងចង់បយវាដែរ ខ្ញុំក៏ដូចគ្នាដែរ ម៉ាញ់ណាស់មួយខ្ញុំទីមនឹងពើមួយមើល មិនកទេបងមិនកទេបង ណាបងគេសាឈឺណា បុតអើយអាត្មានេះអ្នកឃ្លានយ៉ាងណាអាត្មានេះមេដាធ្លាប់ថ្នាំថ្នមកូនអីលើបាត់ឆឹង បាត់រូបឆោមស្ងួនតើកូនទៅពួនមេដាឯណាជាលីគ្រឹស្នាមេដាមកហើយជាលីគ្រឹស្នា តោះសម្រាប់បងប្អូនដែលចង់បានលេស្បែកសរបស់អ្នកគ្រូយូរីចាជួយទិញលេអ្នកគ្រូយូរីក៏ដូចជាឧបត្ថម្ភក្មេងៗដែលថតរឿងរាល់ថ្ងៃជួយក្មេងៗមានលុយទៅសិក្សាផងដែរចាអញ្ចឹងអ្នកដែលទិញលេអ្នកគ្រូយូរីមានចំណែកជួយក្មេងៗឲ្យបានលុយទៅសិក្សាបន្តចាណាហ្នឹងហើយនេះឲ្យបងប្អូនមើលសាច់លេទាំងអស់គ្នាណាបងប្អូនទាំងអស់គ្នាចានេះនេះសាច់លេណាបងប្អូនទាំងអស់គ្នាចា ចូលសិនមកនាងចាឡៃរវល់ឡាយចានេះមើលសាច់លេទាំងអស់គ្នាណាបងប្អូនចាម៉ត់ហើយចូលក្នុងស្បែកស្បែកសស្បែកខ្ចីបែបនេះណាបងប្អូនអរគ្នាអញ្ចឹងអ្នកយកមួយកំប៉ុងស្មើនឹងបងប្អូន ជួយក្មេងៗដែលអឺដែលថតរឿងចំនួន20នាក់តែម្ដងចាសម្រាប់បងប្អូនទិញមួយកំប៉ុងណាចាហ្នឹងហើយហើយនេះសាច់លេបងប្អូនអរគ្នាចាខាប់ល្អបែបនេះលាបចូលភ្លុកភ្លុកចាមិនថាស្បែករុំអត់រុំក៏ដូចគ្នាដែរ អូនឯងមើលទៅអី មើលកូនចៅធ្វើការក៏មកមកផាស់ភ្លេងមកដីអាដិតអាផកអាជើងសាក់ដីនេះ ប្រឡាក់កលុយអស់ហើយ គយន្តទៅវិញជីគយន្តនេះអូនបើអូននេះបើគយន្តនេះ នេះគឺជាលេ3ថ្ងៃសបងប្អូនអរគ្នាណានៅសល់តែ4កំប៉ុងទេកំប៉ុងធំគឺ1គីឡូហើយនិងកំប៉ុងតូចគីឡះគីឡូបងប្អូនអរគ្នាហើយឥឡូវនេះមាន promotion បងប្អូនធ្វើការទិញអឺមួយកំប៉ុងគីឡះគីឡូឬ1គីឡូបងប្អូននឹងទទួលបាន